ខ្ញុំសាមញ្ញញុំមានញុំទី3សជុកមកផ្ទះសជុកបីជាន់របស់យើងណាបន្តមកទៀតសម្រាប់ឡាយផ្ទាល់វិញញុំមានជាមួយនឹងស្បៃក្តោបតសក់ជីក្រប់មុខហើយនឹងក្រត់តចាប់ដើមធ្វើជាមួយញុំទាំងអស់គ្នាត្បូងឡើយញុំចាប់ដើមលេងសជុកបីយើងឲ្យស្អាតសិនណាណីបងប្អូនទាំងអស់គ្នាសជុកបីជាន់ឲ្យញុំទី3ណាស្ដាងល្អខ្លាំងមែនតើបងប្អូនត្រូវដឹងទៅស្រួយឆ្ងាញ់ហ្មងណាឥឡូវញុំក៏ស្បៃវាស្អាតសិនណា ខ្ញុំចាប់ផ្ដើមបង់ទឹកជ្រលក់របស់យើងខ្ញុំប្រើជាមួយនឹងទេសទុំខ្ញីហើយនឹងខ្ទឹមសគ្រឿងរបស់យើងបានម៉ត់ល្អណាឥឡូវនេះខ្ញុំដាក់ទឹកក្រូចឆ្មារចូលទឹកឆ្អិនអំបិលស្ករស
ម្សៅស៊ុបចុងក្រោយគេខ្ញុំបន្ថែមជាមួយនឹងទឹកត្រីតែជ្រលក់របស់យើងមកល្មមឆ្ងាញ់ហ្នឹងណាអូនេះឡើងតំណងខ្លាំងមែនតើខ្ញុំធ្វើរាវអញ្ចឹងបន្ទាប់ទៅដឹងតំណងមកជួបបងយើងខ្ញុំមកឆាវារយៈពេល15នាទីណាឥឡូវនេះខ្ញុំត្រង់នេះឡើងបន្ទាប់ទៀតខ្ញុំចាប់ផ្ដើមយកឈើចង្កាក់នេះបុកស្បែកជ្រូករបស់យើងណាខ្ញុំបានបុកស្បែកជ្រូករបស់យើងបានសព្វល្អហើយខ្ញុំច្បាច់គ្រូឆ្មាពីលើតំពេកខ្ញុំចាប់ដាំរួយអំបិលស្នេហ៍សាច់ជ្រូកវិញគឺខ្ញុំទុកវាស្រស់ខ្លាញ់តិចសិនណាខ្ញុំចាប់ដាំដល់បំពងសាច់ជ្រូកសាច់ជ្រូកបំពងមកយើងបានឆ្អិនល្អណាឥឡូវនេះខ្ញុំលើកវាចេញខ្ញុំចាប់ដាំកាប់សាច់ជ្រូកបំពងរបស់យើងណាអូឡើងស្រួយខ្ញោកមកមើល